ពងបានដើម្បីប្រវសានៅវត្តមនីសុវណ្ណភូមិឯកនឹងកាត់ត្រាច់ថ្មីខណ្ឌក្បាលអង្គើរេតាគ្រុបៃមានតាមជំនឿព្រះវិធោហើយឡើងទីជាព្រះគ្រូមគ្គលវិជានៃថ្នាក់មហាវិទ្យាល័យតទៅសម្រាប់នៅខាងក្រោមព្រះបានតែកាន់ព្រះវិធោមគ្គភិរមនាមឆៃតាអបមនីកាលពីឆ្នាំ1984អាយុ33ឆ្នាំពួកបានតាក់ទីប្រវត្តិសំនៅវត្តមនីសវណ្ណពុទ្ធឯកសង្កាត់ព្រៃថ្មីខណ្ឌក្បាលអង្គើរាជធានីភ្នំពេញមានតាមទិញជាប្រវត្តិហើយឡើងទីជាព្រះគ្រូវិចិត្រភាសានៃគណៈមហាវិទ្យាល័យបាទៅសម្រេចដោយខាងក្រោមព្រះបាទតែកាន់ព្រះវិធោគុំចុកលឿននាមឆៃតាមរតតោកាលពីឆ្នាំ1984អាយុ33ឆ្នាំបួសបានព្រះវសាគុំនៅវត្តកធំបង្រាមត្រកធំពេញរាជធានីភ្នំពេញមានតាមគុំជាព្រះវិធោអលាទីជាព្រះគ្រូឧត្តមមនីឧត្តានៃគណៈមហាវិទ្យាល័យកតិញអាយុវណ្ណៈសុខៈកលៈចូលចម្រើនព្រះពុទ្ធសាសនាកតិញធ្វើនៅវត្តព្រមតីថ្ងៃទី18ខែធ្នូពុទ្ធសករាជ2561គ្រិស្តសករាជ2017ជួបចំណែកព្រះសង្ឃយុត្តអំណៃបានធ្វើថ្ងៃទីទេសវរមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការសាសនាក្នុងខែគណៈអធិការ